ការទិញផលិតផលក្នុងស្រុកគឺមិនមែនគ្រាន់តែជាការចំណាយលុយនោះទេ តែវាជាការវិនិយោគលើកសិកររបស់យើងលើអាជីវកម្មរបស់យើងនិងលើគ្រួសាររបស់យើងសាច់ក្រក AG Food ផលិតដោយកូនខ្មែរពិតៗយើងប្រើតែសាច់ជ្រូកស្រស់ៗពីកសិដ្ឋានខ្មែរជាមួយនឹងរូបមន្តដើមដែលធានាបាននូវរសជាតិឆ្ងាញ់និងមានខ្លាញ់តិចត្រឹម20ទៅ30%ប៉ុណ្ណោះយើងប្តេជ្ញាផលិតផលិតផលដែលមានសុវត្ថិភាពគ្មានសារធាតុរក្សាទុកដើម្បីធានាសុខភាពល្អសម្រាប់គ្រួសារខ្មែរគ្រប់រូបគាំទ្រផលិតផលខ្មែរ AG Food គឺលើសពីការទិញអាហារសុវត្ថិភាពសម្រាប់ខ្លួនឯងវាជាការរួមចំណែកដ៏សំខាន់ក្នុងការបង្កើតការងារជូនកូនខ្មែរជំរុញវិស័យកសិកម្មក្នុងស្រុកនិងកសាងសេដ្ឋកិច្ចជាតិឲ្យកាន់តែរឹងមាំ AG Food កសិផលសុវត្ថិភាពគុណភាពល្អបំផុតរបស់កម្ពុជា។